Toyota Land Hopper ក្រុងចេញលក់នៅប្រទេសថៃចុងឆ្នាំនេះក្នុងតម្លៃប្រហែល 27,000 ដុល្លារយោងទៅតាមព័ត៌មានក្នុងស្រុករបស់កាសែត The Spring News របស់ប្រទេសថៃគឺមានលេចមុខម៉ាករថយន្ត Toyota Land Hopper ថ្មីដែលជាប្អូនបង្កើតរបស់ Toyota Land Cruiser ដែលកំពុងតែទទួលបានការចាប់អារម្មណ៍ខ្លាំងបំផុតពីសំណាក់អ្នកប្រើប្រាស់ក្នុងប្រទេសនោះការទទួលបានការចាប់អារម្មណ៍ខ្លាំងនោះគឺដោយសារកត្តា2យ៉ាងទី1គឺរូបរាងរបស់វាដែលមានលិចចេញមកខ្លះខ្លះគឺមានរូបរាងស្អាតមែនទែនហើយបូករួមនឹងតម្លៃដែលគេរំពឹងទុកថាវានៅក្រោម1លានបាតដែលប្រហាក់ប្រហែលនឹង 27,000 ដុល្លារអាមេរិកហើយមុននឹងចូលទៅកាន់វីដេអូបន្តក៏សូមអរគុណទៅដល់5 Hobby មានលក់កូនឡានម៉ូដែលតូចធំគ្រប់ទំហំច្រើន brand ដូចជា Hot Wheels, Tomica, Valley, Mesto, Brago ហើយរកទិញបាននៅលើ page 5 Hobbyហើយគ្រប់គ្នាគឺនិយាយបែបមិតថាបើសិនជា Toyota Land Hopper នេះចេញមកហើយពិតជាលក់ក្នុងតម្លៃនេះមែនដៃគូប្រកួតប្រជែងផ្សេងទៀតក្នុងទីផ្សារប្រហែលជាត្រូវសម្របសម្រួលខ្លួនឲ្យបានលឿនម៉ូដែលនេះទៀតសោតត្រូវបានគេដាក់រហស្សនាមថា Chimney Killer ផងដែរនៅប្រទេសថៃ Toyota Land Hopper ត្រូវបានគេរំពឹងថានឹងមកជាមួយនឹងម៉ាស៊ីន Mazda Turbo ឬម៉ាស៊ីនសាំងចំណុះ 1.5 លីត្រហើយវានៅតែមានពាក្យចរចាមួយរ៉ាមផ្សេងទៀតដូចជា Toyota Land Hopper អាចនឹងប្រើម៉ាស៊ីនសាំងចំណុះ 2.7 លីត្រផងដែរToyota Land Hopper ត្រូវបានគេរំពឹងថានឹងមានជម្រើសនៃការបើកបរប្រភេទ2 wheel drive និង 4 wheel drive ហើយអាចនឹងប្រើសាក់ស៊ីដូចគ្នានឹង Hilux ហើយវាក៏អាចនឹងត្រូវបានដំឡើងក្នុងរោងចក្រប្រទេសថៃនេះផងដែររបាយការណ៍ពីប្រព័ន្ធផ្សព្វផ្សាយល្បីៗដូចជា Basecar ត្រូវបានគេរំពឹងថារថយន្ត model នេះនឹងចេញលក់នៅខែធ្នូឆ្នាំ2024នេះទោះជាយ៉ាងណាក៏ដោយយើងនឹងត្រូវរង់ចាំមើលថាតើតម្លៃនឹងទៅជាយ៉ាងណាប្រសិនបើ Toyota Land Hopper មានលក់នៅប្រទេសថៃទោះជាយ៉ាងណាក៏ដោយនៅពេលនេះមិនទាន់មានការបញ្ជាក់ជាផ្លូវការអំពីឈ្មោះរថយន្ត Off-road ថ្មីពីក្រុមហ៊ុន Toyota នោះទេប៉ុន្តែមានឈ្មោះសាមញ្ញពីរគឺ Toyota Land Hopper ឬ Toyota Compact Cruiser Toyota Land Hopper ត្រូវបានគេចាត់ទុកថាជារថយន្ត Off-road ថ្មីមួយដែលមានការចាប់អារម្មណ៍ខ្លាំងសូម្បីតែនៅក្នុងប្រទេសកម្ពុជាយើងបន្ទាប់ពីពួកយើងបានឃើញព័ត៌មានខ្លះៗទាក់ទងនឹងវាជាមួយនឹងពាក្យចចាមអារ៉ាមជាបន្តបន្ទាប់អ្នកគ្រប់គ្រងរថយន្តកំពុងរងចាំយ៉ាងអន្តរាសាដើម្បីឃើញម៉ូដែលមួយនេះចេញលក់ជាផ្លូវការនៅពេលដែលមានព័ត៌មានបន្ថែមអំពី Toyota Land Hopper AutoTel នឹងធ្វើការអាប់ដេតព័ត៌មានបន្ថែមជូនអ្នកទាំងអស់គ្នាកុំភ្លេច Like ឬ Follow AutoTel ម្នាក់មួយដើម្បីទទួលបានព័ត៌មានផ្សេងៗទៀតទាក់ទងនឹងឡាន